មានក្មេងប្រុសម្នាក់ដើរទៅសួរឪពុកខ្លួនថាពុកពុកតើតម្លៃរបស់ខ្ញុំស្ថិតនៅលើអ្វីឪពុកឬកូនប្រុសសួរដូច្នេះគាត់ក៏បានប្រាប់កូនថាឲ្យយកដុំថ្មម្ដុំនេះទៅលក់នៅក្នុងទីផ្សារដល់ពេលកូនលក់ដាច់ពុកនឹងប្រាប់ពីតម្លៃរបស់កូនមុននឹងទៅលក់ឪពុកបានប្រាប់កូនថាបើសិនជាមានគេសួរចង់ទិញដុំថ្មហ្នឹងសូមឲ្យកូនកុំនិយាយអ្វីទាំងអស់គ្រាន់តែលើកដៃពីរបានហើយពេលនោះកូនប្រុសក៏ស្ដាប់តាមឪពុកក៏យកដុំថ្មនោះទៅដាក់លក់នៅក្នុងផ្សារណាត់ផ្សារធម្មតានៅពេលដែលក្មេងប្រុសនោះដាក់ដុំថ្មលក់នៅក្នុងទីផ្សារមានស្ត្រីចំណាស់ម្នាក់ដើរមកឃើញដុំថ្មនោះហើយគាត់ក៏គិតក្នុងចិត្តថាគាត់ចង់ទិញដុំថ្មនឹងទៅដាក់ក្នុងសួនរបស់គាត់ពេលនោះស្ត្រីម្នាក់នោះក៏បានសួរទៅក្មេងប្រុសនោះថាតើដុំថ្មនេះអ្នកលក់ក្នុងតម្លៃប៉ុន្មានក្មេងប្រុសមិនមាត់គ្រាន់តែលើកដៃពីរឡើងមនុស្សស្រីម្នាក់នោះក៏បានសួរថា2ដុល្លារមែនទេក្មេងប្រុសក៏មិនមាត់គ្រាន់តែលើកដៃពីរឡើងមនុស្សស្រីម្នាក់នោះក៏បាននិយាយថា20ដុល្លារមែនទេបើសិនជា20ដុល្លារខ្ញុំនឹងទិញយកទៅដាក់ដាក់សាំងក្នុងសួនរបស់ខ្ញុំក្មេងប្រុសមិនមាត់ក៏យកដុំថ្មនោះត្រឡប់មកផ្ទះហើយប្រាប់ឪពុកថាពុកពុកមានមនុស្សស្រីម្នាក់សួរចង់ទិញដុំថ្មរបស់យើងនៅក្នុងតម្លៃ20ដុល្លារតើពុកអាចប្រាប់ខ្ញុំបានហើយនៅថាតម្លៃរបស់ខ្ញុំស្ថិតនៅលើអ្វីឪពុកឬកូននិយាយដូច្នេះក៏ឲ្យកូនយកដុំថ្មទៅដាក់តាំងលក់នៅក្នុងកម្មវិធីតាំងពិព័រណ៍ហើយឲ្យកូនធ្វើដូចដើមក្មេងប្រុសស្ដាប់តាមឪពុករួចក៏យកដុំថ្មនោះទៅដាក់តាំងនៅក្នុងកម្មវិធីតាំងពិព័រណ៍នៅក្នុងពេលនោះដែរមានស្ត្រីម្នាក់ដើរមកក្នុងវិធីតាំងពិព័រណ៍ហើយឃើញដុំថ្មនោះមនុស្សស្រីម្នាក់នោះក៏គិតថាហេតុអ្វីបានដុំថ្មនេះមកដាក់តាំងពិព័រណ៍នៅក្នុងកម្មវិធីនេះហើយមនុស្សស្រីម្នាក់នោះក៏គិតទៀតថាប្រហែលជាដុំថ្មនេះវាមានអ្វីសំខាន់ហើយវាមានអ្វីពិសេសហើយទើបគេយកដុំថ្មនេះមកដាក់តាំងនៅក្នុងកម្មវិធីតាំងពិព័រណ៍មនុស្សស្រីម្នាក់នោះក៏បានទៅសួរក្មេងប្រុសម្នាក់នោះថាតើដុំថ្មរបស់អ្នកលក់ក្នុងតម្លៃប៉ុន្មានក្មេងប្រុសមិនមាត់គ្រាន់តែលើកដៃពីរមនុស្សស្រីម្នាក់នោះនិយាយថា200ដុល្លារមែនទេក្មេងប្រុសហាមាត់ដល់ភ្ញាក់ផ្អើលក្នុងតម្លៃដែលមនុស្សស្រីម្នាក់នោះឲ្យមនុស្សស្រីម្នាក់នោះក៏ភ័យថាខ្លួននឹងឲ្យតម្លៃទាបពេកក៏និយាយថាទេទេខ្ញុំចង់មានន័យថា2000ដុល្លារក្មេងប្រុសក៏រំភើបនៅអ្វីតែមនុស្សស្រីម្នាក់នោះនិយាយហាមាត់រួចក៏យកដុំថ្មនោះត្រឡប់ទៅផ្ទះហើយប្រាប់ឪពុកថាពុកពុកមានមនុស្សស្រីម្នាក់សួរចង់ទិញដុំថ្មរបស់យើងនៅក្នុងតម្លៃ2000ដុល្លារតើពេលនេះពុកឯងប្រាប់ខ្ញុំបានហើយឬនៅថាតម្លៃរបស់ខ្ញុំស្ថិតនៅលើអ្វីឪពុកឬកូននិយាយដូច្នេះក៏ឲ្យកូនកាន់ដុំថ្មនឹងទៅដាក់លក់នៅក្នុងសារមន្ទីររួចហើយឲ្យប្រាប់កូនថាឲ្យធ្វើដូចដើមនៅពេលដែលក្មេងប្រុសនោះយកដុំថ្មនឹងទៅដាក់តាំងនៅក្នុងសារមន្ទីរនៅពេលនោះដែរក៏មានមនុស្សប្រុសចំណាស់ម្នាក់ដើរចូលមកក្នុងសារមន្ទីរហើយឃើញដុំថ្មនោះគាត់បានគិតក្នុងចិត្តថាដុំថ្មនេះប្រហែលជាវាមានអាយុរាប់ពាន់ឆ្នាំមកហើយទើបគេយកមកដាក់ក្នុងសារមន្ទីរប្រហែលជាវាមានតម្លៃខ្ពស់ហើយរកនៅទីណាក៏មិនបានហើយទើបគេយកមកដាក់ក្នុងសារមន្ទីរមនុស្សប្រុសចំណាស់ម្នាក់នោះក៏ដើរទៅសួរក្មេងប្រុសនោះថាតើដុំថ្មរបស់អ្នកលក់នៅក្នុងតម្លៃប៉ុន្មានក្មេងប្រុសមិនមាត់លើកដៃពីរមនុស្សប្រុសចំណាក់ម្នាក់នោះក៏និយាយថា
$200,000មែនទេក្មេងប្រុសរំជើបរំជួលហាមាត់ដោយលឺមនុស្សប្រុសម្នាក់នោះនិយាយថា $200,000រួចក៏យកដុំថ្មឡប់ទៅផ្ទះហើយស្រែកប្រាប់ឪពុកថាពុកពុកយើងលែងក្រទៀតហើយមានមនុស្សប្រុសម្នាក់មកទិញដុំថ្មរបស់យើងនៅក្នុងតម្លៃ$200,000ឪពុកឬកូននិយាយដូច្នេះក៏លុតជង្គង់ទៅនិយាយជាមួយកូនហើយដោយយកដៃរបស់អង្អែកក្បាលកូនថាតើពេលនេះកូនដឹងហើយឬនៅថាតម្លៃរបស់កូនស្ថិតនៅលើអ្វីតម្លៃរបស់កូនវាប្រៀបនឹងដូចដុំថ្មនឹងដែរបើកូនទៅនៅក្នុងផ្សារណាត់កូនមានតម្លៃ$20ហើយបើកូនទៅនៅក្នុងវិកម្មវិធីតាំងពិព័រណ៍កូនមានតម្លៃ$2,000ប៉ុន្តែបើកូនទៅនៅក្នុងសារមន្ទីរកូនមានតម្លៃ$200,000រឿងហ្នឹងក្មេងប្រុសហ្នឹងក៏បានដឹងថាខ្លួនមានតម្លៃបែបម៉េចក្មេងប្រុសហ្នឹងក៏ដឹងហើយរឿងហ្នឹងក៏ចប់ប៉ុន្តែខ្ញុំតែខ្ញុំចង់ប្រាប់ដល់បងប្អូនគ្នាថាជីវិតពិតយើងក៏អញ្ចឹងដែរលើឧទាហរណ៍ដូចខ្ញុំអញ្ចឹងការពីខ្ញុំនៅប្រទេសខ្មែរគឺខ្ញុំត្រូវរងការ rejected គឺចង់និយាយថាម៉េចគេបដិសេធនឹងរូបរាងកាយរបស់ខ្ញុំគេបដិសេធនឹងពណ៌សម្បុររបស់ខ្ញុំគឺគេអត់ព្រមទទួលស្គាល់ថាគេថាយើងមិនស្អាតគេថាយើងនឹងធំគេថាយើងនឹងខ្មៅហ្នឹងហើយគឺព្រោះតែខ្ញុំនៅខុសកន្លែងគ្រាន់តែខ្ញុំយកខ្លួនខ្ញុំចាញ់ពីកន្លែងនោះមកនៅកន្លែងនេះគឺខ្ញុំមានតម្លៃនៅកន្លែងនេះគឺគេឲ្យតម្លៃខ្ញុំដោយតែខ្ញុំដោយតែក្មេងប្រុសម្នាក់នោះយកដុំថ្មទៅដាក់នៅក្នុងសារមន្ទីរអញ្ចឹងដូច្នេះអ្នកទាំងអស់គ្នាគួរជ្រើសរើសកន្លែងឲ្យសមរម្យបើយើងទៅនៅកន្លែងខុសយើងនឹងមានតម្លៃត្រឹមតែ$20នោះទេប៉ុន្តែបើយើងទៅនៅកន្លែងត្រូវយើងនឹងមានតម្លៃដូចដុំថ្មនោះដែរណោះត្រឡប់មកវិញអ្នកទាំងអស់គ្នាចូលជ្រើសរើសកន្លែងដែលស័ក្តិសមនឹងយើងចូលកុំទៅនៅកន្លែងដែលគេមិនឲ្យតម្លៃយើងហើយចូលទៅនៅកន្លែងដែលគេឲ្យតម្លៃយើងហើយគេតែងតែនិយាយថាយើងជាមនុស្សដែលមានតម្លៃអូខេណោះសម្រាប់វីដេអូនេះនាងខ្ញុំមានតែប៉ុណ្ណឹងទេហើយខ្ញុំសង្ឃឹមថាវីដេអូនេះនឹងមានប្រយោជន៍ដល់អ្នកដែលកំពុងមើលវីដេអូរបស់ខ្ញុំហើយបើសិនជាអ្នកគិតថាវីដេអូនេះមានប្រយោជន៍កុំភ្លេច share ទៅឲ្យមនុស្សជាទីស្រឡាញ់របស់អ្នកឃើញព្រោះពេលខ្លះគាត់ក៏កំពុងឆ្ងល់ខ្លួនឯងដែរថាតម្លៃរបស់គាត់ស្ថិតនៅលើអ្វីសម្រាប់វីដេអូនេះនាងខ្ញុំមេលីនដាសូមគោរពលាជួបគ្នានៅវីដេអូក្រោយបាយបាយ